ជម្រាបសួរលោកយាយលោកតាអ៊ំពូមីកុមារបងប្អូនជាជនខ្មែរពេលនេះគឺជារដូវបងខ្ញុំបានប្រពៃនឹងជាខ្មែរជាថ្ងៃដែលកូនខ្មែរទទួលបងបងទាំងគុណនៅព្រះរស់ទាំងពីរដែលលោកខំបីបាច់ថែរក្សាចិញ្ចឹមមួយយើងតាំងតូចរហូតដល់ធំពេញវ័យដូច្នេះសូមគុំបន្តោយរៀបចំបាយម្ហូបនំចំណីលោកជួយគាត់ពិសារហើយបាក់ទាំងផ្សេងផ្សេងដូចជាចាំគូថាធ្វើបងតាន់ខ្លួនជាពិសេសទៅទៀតយើងជាយុវវ័យសូមគុំភ្លេចសិនសូមម៉ាពុកលោកមានគុណគុណនិន្មសែនធុនគ្មានអ្វីប្រៀបស្មើបាន9ខែ10ថ្ងៃលោកស្ទើរតែខ្សោយព្រោះកូនកល្យាណឈាមពុកសងអង្គប្រាម៉ែស៊ូទ្រាំបានមិនខ្លាចមរណាបងភ្លឺទុំអីលោកឈឺសេចក្តីបងថងថាលោកនៅប្រឹងធ្វើការគ្រួសារយើងក្រពុកខំរកប្រាំងគុតគង់គ្រួសារខំធ្វើស្រែចំការឲ្យកូនសិក្សាចេះដឹង